សួស្តីកូនកូនទាំងអស់គ្នាតើកូនកូនសុខសប្បាយដែរទេ ថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនឲ្យស្គាល់ពីព្យញ្ជនៈខ្មែរទាំង33តួក្នុងវគ្គមួយនេះអ្នកគ្រូនឹងបង្រៀនកូនពីព្យញ្ជនៈកដល់ព្យញ្ជនៈងសូមកូនកូនថាតាមអ្នកគ្រូទាំងអស់គ្នាកកកកកង្កែបកង្កែបកំពុងតែលោតខខខខខ្លាខ្លាកំពុងតែដើររកចំណីគគគគគីងគក់គីងគក់កំពុងតែលោតខខខខខ្មុំខ្មុំកំពុងតែហើរងងងងងាវសូមបងប្អូនថាតាមអ្នកគ្រូទាំងអស់គ្នាម្ដងទៀតកកកកកង្កែបកង្កែបកំពុងតែលោតខខខខខ្លាខ្លាកំពុងតែដើររកចំណីគគគគគីងគក់គីងគក់កំពុងតែលោតខខខខខ្មុំខ្មុំកំពុងតែហើរងងងងងាវសូមបងប្អូនថាតាមអ្នកគ្រូទាំងអស់គ្នាម្ដងទៀតកខកខងអរគុណបងប្អូនទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ស្ដាប់អ្នកគ្រូអ្នកគ្រូសូមជម្រាបលាហើយយើងនឹងជួបគ្នានៅវគ្គបន្ត។